យើងមិនគេដល់បាយទៀតបងពីពេលហៅពីចយប្រាយអាបួនហូមកយទៅមីនេះនេះនេះសតិនសិនណាបាយទៀតអត់ការនេះសិនហៅហៅសតិនសិនគ្រូលៀនបងស្វាយទៀតសាលាច្បាប់ឥឡូវបាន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 ប